chấm điểm số ở đây cho PC đúng không nhé. Ngày nay nhóm xong này nằm ngọc nhé mà mới cari view chấm mũi nâng platform bộ rolling mũi. Đài này cứ chế platform mũi đài này ngọc nhé cua tầm biến. Sắm lại chịu phiền chạm thay chấm mũi nâng ca thôi đồng nào gặp sàn. Wi-Fi 4G LTE ដែលយើងអាចយកតាមខ្លួនបានអញ្ចឹងវាងាយស្រួលសម្រាប់ការដែលយើងយកតាមខ្លួនទៅធ្វើដំណើរកំសាន្តប្រចាំថ្ងៃរបស់យើងអ្នកនរគ្នាអញ្ចឹងប្រភេទពួកនេះគឺជាដុំម្ដំ Wi-Fi 4G LTE មួយដែលយើងអាចយកតាមខ្លួនបានវាជាប្រភេទ portable ហើយអ្វីដែលសំខាន់ជាងនេះទៀតគឺពួកនេះយើងអាចប្រើបានតដល់ 16 user អញ្ចឹងអ្នកនរគ្នាអាចដាក់ SIM បានហើយយើងអាចជាប់ តបានដល់6អ្នកពេលដែលយើងធ្វើដំណើរកំសាន្តបន្ទាប់ពីនេះទៀតសម្រាប់ពួកនេះយើងអាចសាកថ្មបានដោយរយៈពេលនៃការសាកថ្មវាបានរហូតដល់ 10 ម៉ោងអញ្ចឹងអ្នកនរគ្នាអាចប្រើបានក្នុងរយៈពេលមួយថ្ងៃពេញបើសិនជាយើងគិតពីចាប់ពីពេលដែលយើងធ្វើដំណើរកំសាន្តក្នុងរយៈពេល 10 ម៉ោងគឺវាយូរមិនថែមនេះទៀតទេពួកនេះវាមានប្រភេទជា app mobile app ដែលយើងអាចភ្ជាប់ទៅកាន់ជាមួយនឹងដុំម្ដំ Wi-Fi LTE របស់យើងដែលយើងអាចភ្ជាប់បានសម្រាប់ control នៅលើ app របស់យើងបានហើយបន្ថែមពីនេះទៀតពួកនេះយើងអាចដាក់ SIM បានផងដែរអ្នកនរគ្នាអញ្ចឹងម្នាក់ណាយើងអាចដាក់ SIM ក៏បានយើងអាចដាក់ជាfile sharing ដែលប្រភេទជា memory ដែលយើងចង់ share file ពីក្នុង modem មួយនេះទៅក្នុង app ដែលយើងអាចមើលនៅព័ត៌មាននានាដែលយើងភ្ជាប់ដូចជា SMS អីជាដើម មិនថែមជាងនេះពីលើទៀតគឺអ្នកនរគ្នាអាចប្រើ SIM មិនថា SIM អីក៏យើង support ដែរពួកនេះអាច support ទាំង SIM smart sec card mật phone ជាមួយនឹង Seatel ជាដើមហើយអ្វីដែលពិសេសជាងនេះទៀតគឺពេលដែលយើងយកទៅខាងក្រៅពួកនេះមិន support តែ SIM នៅស្រុកខ្មែរទេអ្នកនរគ្នាសំបីតែ SIM នៅតាមប្រទេសខាងក្រៅទៀតក៏វាមានការ support ដែរដោយយើងពេលដែលយើងទៅដំណើរកំសាន្តនៅប្រទេសខាងក្រៅយើងគ្រាន់តែយក SIM ខាងក្រៅដាក់ចូលនៅដុំម្ដងមួយនេះវានឹងដំណើរការដូចដើម